Lake 34. The boy suffered a very headache. Suffer ដឹងទេ suffer បាទ suffer យើងប្រាប់ថារងទុក្ខអានឹងនៃទូទៅរបស់វាយើងរងទុក្ខលំបាកពីរឿងអីមួយឥឡូវរងទុក្ខពីអីគេបាទពីការឈឺក្បាលខ្ញុំរងទុក្ខជំងឺឈឺក្បាលដ៏អាក្រក់ខ្លាំងមួយចំណុចដែលគេឲ្យបំពេញ A of B from C by ហើយនឹង D at C by ឥឡូវយើងមើលមកឃើញថាពាក្យដែល4នេះគេឲ្យយើងរើសិតតែមានលក្ខណៈមានឋានៈពាក្យជាអីគេបាទជាឋានៈជាប្រេសូសិសិនទាំងអស់ណាចែកលំហាត់ហ្នឹងគេតេសយើងអំពីប្រេសូសិសិនដែលប្រើជាមួយនឹង suffer ថា suffer អី suffer of suffer from suffer by ឬ suffer at suffer suffer បាទ suffer អី A of សម្រាប់អីទៀតហ៎ ហ៎ C by មើលយកអីយកមែនតើមកហ៎បាទយើងយក B suffer from ចាំណា suffer from suffer មកតែគឺមានតែ from ហ្នឹងទេណាហើយនិយាយទៅគេប្រើ suffer from ហ្នឹងជាមួយនឹងជំងឺណាឬក៏លក្ខខណ្ឌសុខភាពជំងឺឬក៏លក្ខខណ្ឌសុខភាពគេប្រើ suffer from រងទុក្ខពីជំងឺអីមួយឬក៏បញ្ហាសុខភាពអីមួយបាទទីកន្លែងទី from អានេះគេគិតតាមខ្មែរគេថារងទុក្ខពីអីមួយណាដល់លើកលែងខ្មែរយើងរងទុក្ខពីអីមួយហ៎អាយើងចាំបើអាណាដែលយើងគិតតាមបើខ្មែរទៅវាត្រូវគ្នាយើងគិតតាមខ្មែរក៏បានដែរប៉ុន្តែតើតើមួយអ្នកណាខ្លះអត់អញ្ចឹងទេបាទអាខ្លះដែលយើងចាំជាអង់គ្លេសមកព្រោះអ្នកខ្មែរតែអង់គ្លេសវាត្រូវគ្នាឯងដូចជាមកដល់មកដល់យើងប្រើ arrive at arrive arrive in ណាដែល at in ហ្នឹងអត់មានប្រែដល់ទេខ្មែរយើងអានោះយើងចាំជាអង់គ្លេសហ្មង